អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីថាមែនមែនល្បីស្ទីគ័រឆុងឆ្នាំដល់ឋានៈមនុស្សចាំស្ទើរជន់ជើងគ្នាពេលនេះអាញាធរចេញលិខិតកោះហៅអ្នកគ្រូហុងស៊ុយសូមបញ្ជាក់ថាកាលពីពេលថ្មីៗនេះគ្រូហុងស៊ុយឡុងណាលីអគ្គនាយិកាស្ថាប័ន មាស្ទ័រណាលីហុងស៊ុយបានប្រកាសតាមបណ្ដាញសង្គមផ្សព្វផ្សាយថាមានឆ្នាំចំនួន4ដែលឆុងជាមួយអ្នកដែលចងខ្សែស្រឡាយចិនវៀតណាមខណៈថ្ងៃចូលឆ្នាំចិនប្រពៃណីជិតមកដល់ក្រុមហ៊ុននឹងចែកស្ទីគ័រកាត់ឆុងដោយឥតគិតថ្លៃស្រាប់តែនៅថ្ងៃទី4ខែមករាពី2021អ្នកមានជំនឿ រាប់រយរាប់ពាន់អ្នកផ្អើលភ្លុកទឹកភ្លុកដីសំរុកទៅតម្រង់ជួរប្រជារៀតគ្នា4ទៅ5ជួរដើម្បីយកស្ទីគ័រកាត់ឆុងរហូតដល់យប់ជ្រៅដោយមិនគិតពីសុវត្ថិភាពឬហានិភ័យការឆ្លងកូវីដ-19ឡើយក្នុងនោះផងដែរស្រាប់តែអាជ្ញាធរខណ្ឌឬស្សីកែវបានចេញវិធានការមួយលើករណី គ្រូហុងស៊ុយដែលផ្សព្វផ្សាយស្ទីគ័រកាត់ឆុងបង្កឲ្យមានជំនឿតម្រង់ជួរនិងជួបជុំគ្នាដោយមិនខ្លាចជំងឺកូវីដ-19លោកសនសោផាន់នាយករដ្ឋបាលខណ្ឌឬស្សីកែវបានឲ្យដឹងថាអាជ្ញាធរបានចុះទៅណែនាំតែមិនបានជួបគ្រូហុងស៊ុយនោះទេប៉ុន្តែបានធ្វើលិខិតអញ្ជើញឲ្យទៅជួបរដ្ឋបាលខណ្ឌនៅថ្ងៃទី8ខែមករាខាងមុខដើម្បីធ្វើការណែនាំ ខណៈឬព័រមៀនទៀតថានៅថ្ងៃទី16ខែមករាខាងមុខនេះនឹងមានការជួមចែកស្ទីគ័រកាត់ឆុងនេះម្តងទៀតអភិបាលខណ្ឌឬស្សីកែវបានឲ្យក្រុមការងារចុះណែនាំពីបញ្ហាកូវីដ-19ដល់ក្រុមហ៊ុនមន្ត្រីឲ្យមានការជួបជុំមនុស្សច្រើននិងត្រូវអនុវត្តរក្សាគម្លាតសុវត្ថិភាពនិងមានទឹកអាល់កុលលាងដៃជានិច្ច ចាក្រោយពីល្បីបងប្អូនជាច្រើនបានតម្រង់ជួរគ្នាទៅយកស្ទីគ័រកាត់ឆុងពីអ្នកគ្រូហុងស៊ុយណាលីពេលនេះអាជ្ញាធរបានចុះណែនាំឲ្យកោអញ្ជើញអ្នកគ្រូមកជួបនិយាយរឿងការចែកស្ទីគ័រនេះដោយសារតែមានការជួបជុំនោះច្រើនវាមានហានិភ័យខ្ពស់ក្នុងការឆ្លងមេរោគកូវីដ-19ចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ តេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតតងទៅនឹងកាន់តែក្តៅស្មានមិនដល់ថាស្ដេចប្រដាល់ប៉ាគេអ៊ូមានទំនាក់ទំនងជិតស្និទ្ធជាមួយគ្រូសាស្ត្រនាងនោះឡើយហើយប្រកាសផ្ដល់ប្រាក់រង្វាន់បើសិនជារកឃើញខិតកោដែលសម្លាប់នាងប្រទេសហ្វីលីពីនប្រិមមិនជ្រាបច្បាស់រួចហើយថារឿងរ៉ាវដល់ក៏ក្រើកបណ្ដាញសង្គមកាលពីពេលថ្មីៗនេះ ចម្ពោះនារីអូតេម៉ាណេត្រូវបានគេធ្វើបាបនៅថ្ងៃឆ្លងឆ្នាំនោះយ៉ាងណាមិញរឿងនេះកំពុងតែក្តៅគគុកក្នុងបណ្ដាញសង្គមនិងរងចាំមើលថាសមត្ថកិច្ចធ្វើការនិងស្វែងរកអ្នកប្រព្រឹត្តនោះមកប្រជុំមុខនិងច្បាប់បានដែរឬទេរឿងរ៉ាវនេះមិនត្រឹមតែល្បីខ្លាំងក្នុងប្រទេសហ្វីលីពីននោះទេបណ្ដាប្រទេសជាច្រើនទៀតក៏ធ្វើការផ្សព្វផ្សាយអំពីរឿងនេះដែរយ៉ាងណាមិញបើក្រឡេកទៅមើលស្ដេចប្រដាល់ហ្វីលីពីនម៉
ដែលអាចរកឃើញមនុស្សសម្លាប់នារីបំរើការលើយន្តហោះដែលត្រូវបានប្រទះឃើញស្លាប់នៅអាងូទឹកក្នុងសន្តិការគេមួយកន្លែងក្នុងថ្ងៃចូលឆ្នាំថ្មីស្ដេចប្រដាល់រូបនេះបានទំលាយទីថាលោកធ្លាប់បានជួបជាមួយគ្រីស្ទីនពីមុនមកដោយសារតែលោកស្គាល់ស្និទ្ធនឹងក្រុមគ្រួសាររបស់នាងស្ដេចប្រដាល់រូបនេះបានទំលាយទីថាលោកធ្លាប់ស្គាល់និងបានជួបគ្រីស្ទីនពីមុនដោយសារតែពួកយើងមានទំនាក់ទំនងល្អជាមួយឪពុកម្ដាយរបស់នាង មិនត្រឹមតែប៉ុណ្ណោះលោកក៏បានប្រាប់ឲ្យដឹងថាលោកនឹងផ្ដល់ប្រាក់រង្វាន់ចំនួន72,000 ដុល្លារដល់នរណាដែលអាចចាប់បានឃាតករដែលសម្លាប់នារីម្នាក់នេះចាប់ជាស្មានមិនដល់មែនថាស្ដេចប្រដាល់ហ្វីលីពីនមនីប៉ាគីអូក៏ធ្លាប់ស្គាល់ហើយក៏ជាមនុស្សម្នាក់ស្និទ្ធស្នាលជាមួយក្រុមគ្រួសាររបស់នាងផងដែរដោយមានរឿងអយុត្តិធម៌បែបនេះកើតឡើងមនីប៉ាគីអូក៏បានប្រកាសស្វែងរក ហើយក៏ផ្ដល់ប្រាក់រង្វាន់72,000 ដុល្លារឯណោះបើសិនជាអ្នកណាម្នាក់ដែលអាចរកឃើញឃាតករពិតដែលសម្លាប់នារីអូតេសម្នាក់នេះយើងមានតែរងចាំមើលទាំងអស់គ្នាថាតើអាចចាប់បានដែរឬទេព្រោះថាព័ត៌មាននេះពិតជាល្បីខ្លាំងមែនទែនមិនត្រឹមតែនៅហ្វីលីពីននោះទេបណ្ដាប្រទេសជាច្រើនក៏បានផ្សព្វផ្សាយអំពីព័ត៌មាននេះដែរ
hơi có chỉ cả còn rung lực mũi đòi nề rì nề rì cũng sợ tục chấn song xa có đói mệt thẹ có đói cũng mình đòi khốn ôi sờ vắng khắng đau thân ác bắt bóng smart đây cha hơi tệ tôn đường bồ mini đáy có xuống mình chọc tại trong này xuống chạy subscribe đăng rụp cân đăng nắm bày từ tù bàn bồ mini thamay thamay chèo bàn tỏ tiền xuống ở cún xuống có rụp lìa.